ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់ជាទីគោរពចាក់គណៈនេះផងដែរនាងខ្ញុំមានព័ត៌មានថ្មីទៀតហើយចាដែលមានចំណងជើងថាមើលហើយនឹកដល់ស្រុកណាចំថ្ងៃកាន់បិណ្ឌមួយអស់សកុនកញ្ញានិងស្វាមីនាំឆាលីដាក់ប៉ុន្មានប៉ុសអមទេសភាពស្រុកស្រែស្អាតតែភ្នែកដល់ហើយឃើញស្អាតស្អាតពេកហ្វែនហ្វែនចូលខមមិនព្រាបថា ចាននេះថ្ងៃទី22ខែកញ្ញាឆ្នាំ2021គឺជាថ្ងៃកាន់បិណ្ឌមួយនៃពិធីបុណ្យភ្ជុំបិណ្ឌដែលជាពិធីបុណ្យប្រពៃណីជាតិរបស់ខ្មែរយើងដែលមានតាំងពីបុរាណកាលមកហើយក៏ជាពេលវេលាមួយដែលពុកម៉ែបងប្អូនពុទ្ធបរិស័ទមានឱកាសក្នុងការធ្វើបុណ្យទាន សន្សំកុសលនិងជួបជុំសាច់ញាតិបងប្អូននៅតាមទីកន្លែងជិតឆ្ងាយជាពិសេសតាមទីវត្តអារាមនានាចាប់ពិធីបុណ្យកាន់បិណ្ឌឆ្នាំ2021នេះគឺប្រព្រឹត្តទៅនៅចាប់ពីថ្ងៃ1រោចដល់ថ្ងៃ15រោចខែភទ្របទគឺចាប់ពីថ្ងៃទី22ខែកញ្ញាឆ្នាំ2021ដល់ថ្ងៃទី5ខែតុលាឆ្នាំ2021នៅក្នុងថ្ងៃ16នេះនៅមុននេះបន្តិចនាថ្ងៃទី22ខែកញ្ញាឆ្នាំ2021គេឃើញអុកសកុនកញ្ញាបានបង្ហោះរូបភាពប៉ុន្មានសន្លឹកជាមួយស្វាមីនិងឆាលីពិតជាស្អាតតេទៀងខ្លាំងណាស់រំលេចទៅដោយទេសភាពស្រុកស្រែឡើងស្រស់បំព្រងថែមទៀតផង កញ្ញាបានជួបសារខ្លីមួយបញ្ជាក់ថាបិណ្ឌទី1ជាមួយទេសភាពស្រុកភូមិដ៏ស្រស់ស្អាតរីករាយថ្ងៃដាក់បិណ្ឌទីតាំងនៅភូមិតាំងបឹងឃុំផ្អាវបាត់ធាយកំពង់ចាមក្រោយឃើញរូបភាពនេះហ្វែនហ្វែនអត់ចាំយូរឡើយក៏បានចូលខមមិនព្រាបថាត្រជាក់ភ្នែកណាស់ ស្រស់ស្រាយណាស់ម៉ាមីមើលហើយនឹកស្រុកណាស់បងស្រុកកំណើតខ្ញុំនៅទីនោះដែរស្រឡាញ់ពេញបេះដូងទេសភាពស្អាតណាស់ចា៎ហើយអត្ថបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចា៎គឺមានតែប៉ុណ្ណឹងចា៎ហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចា៎ដែលតែងតែតាមដាននិងគាំទ្រនៅ Channel របស់នាងខ្ញុំជារៀងរហូតមកចា៎សូមអរគុណសូមជម្រាបលា